សួស្តីអ្នកនរគ្នាអឺខ្ញុំមកវិញហើយ Living KH អមមិនច្រើនថ្ងៃហើយខ្ញុំអត់បានអាប់ឡូតវីដេអូទៅនឹងតកតងទៅនឹងការហូលុយតាម App ទេឥឡូវខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាតកតងមួយនឹង App ហ្នឹងគឺវារូលុយបានពិតមែនវាឈ្មោះ Buzzbreak New and Earn Money Case អញ្ចឹងហើយ page ហ្នឹងអូយសំទោស app ហ្នឹងគឺយើងអាចដកលុយបានតាម PayPal ហ្នឹងហើយយើងអាចដកលុយបានពិតមែនពី 0.02 ដុល្លារក៏យើងអាចដកបានដែរទៅតាម PayPal យើងហ្នឹងណាហើយអឺអ្នកអរគ្នាប្រហែលជាធ្លាប់លើ PayPal ពីមុនមកហើយអញ្ចឹងដែរអញ្ចឹងកុំអាចខាត់ពេលយូរយើងចូលទៅកាន់ Play Store ឬក៏ App Store download អឺBuzzbreak New ទាំងអស់គ្នាអឺអ្នកអរគ្នាចូលសើចមកនេះខាងលើហ្នឹងគឺ Buzzbreak New Earn Free Cash យើងអាចដកលុយបានពីកម្មវិធីហ្នឹងមែនគ្រាន់អ្នកអរគ្នាអានព័ត៌មានអានព័ត៌មានហើយនឹងអឺចុចកដោយក Gift យករង្វាន់យកខွញយកកាក់ដើម្បីសំកាក់ហ្នឹងគឺវាឡើងលុយឲ្យយើងអញ្ចឹងដោយសារខ្ញុំបាន download រួចហើយអញ្ចឹងអ្នកទាំងអស់គ្នា download វាមកចុច install វាមកឥឡូវខ្ញុំ open វាយើងទៅមើលកម្មវិធីទាំងអស់គ្នាអ្នកទាំងអស់គ្នាពេលដំបូងពេលដែលយើងចូលមកគឺវាចាំបាច់ឲ្យយើងនឹងត្រូវ sign in គឺយើងត្រូវ log in account យើងចូលមកយើងចូល account យើងមកណាប៉ុន្តែនៅពេលដែលយើងចូល account ហើយគឺវាឲ្យយើងនឹងវៃលេខកូដចឹងអ្នកអរគ្នាខ្ញុំបង្ហាញលេខកូដខ្ញុំដោយសារខ្ញុំ log in ហើយហើយអញ្ចឹងខ្ញុំបង្ហាញលេខកូដឲ្យអ្នកអរគ្នាមើលនេះគឺលេខកូដខ្ញុំខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាពេលដែលវាឲ្យ invite code ខ្ញុំសង្ឃឹមថាអ្នកអរគ្នាយកកូដខ្ញុំទៅវៃអ្នកអរគ្នាយកកូដខ្ញុំទៅវិញអ្នកទាំងអស់គ្នាទទួលបានអឺតំបងណាតំបងយើងទទួលបាន 1,000 ខួយនេះលើកតំបងគឺយើងទទួលបាន 1,000 ខួយណាអញ្ចឹងអ្នកទាំងអស់គ្នាដាក់លេខកូដខ្ញុំអ្នកទាំងអស់គ្នាទទួលបាន 1,000 ខួយបន្ទាប់ពីទទួលបាន 1,000 ខួយបន្ទាប់ពីដាក់លេខកូដខ្ញុំហើយអឺអ្នកទាំងអស់គ្នាអាច invite friend អ្នកអរគ្នាផ្សេងទៀតបានដែរអញ្ចឹងអ្នកអរគ្នាទទួលបានខួយកាក់បន្ថែមទៀតហើយវាធ្វើឲ្យអ្នកអរគ្នាបានលុយកានទៀតផងដែរអញ្ចឹងនៅពេលដែលអ្នកអរគ្នាជិះកដោអញ្ចឹងអ្នកអរគ្នាជិះកដោមកអ្នកអរគ្នាទទួលបានខួយ10ខួយអញ្ចឹងអ្នកអរគ្នាអានព័ត៌មានអ្នកអរគ្នាអានមកជិះលើអីក៏អានដែរជាងវាដាក់ scan ឲ្យយើងឃើញវាលត់នាទីយើងហីប៉ុន្មាននាទីនៅពេលដែលយើងមើលនាទីនេះចប់យើងទទួលបាន10 coin ណាយើងទទួលបាន10 coin អញ្ចឹងយើងចាំបន្តិចមកប៉ុន្តែអ្នកនរគ្នាខ្ញុំសូមបញ្ជាក់អ្នកនរគ្នាដាក់លេខកូដខ្ញុំអ្នកនរគ្នាទទួលបាន 1,000 coin ខ្ញុំសាច់ចេះបើសិនជាអ្នកអរគ្នាមើលវីដេអូអ្នកណាផ្សេងទៀតក្រៅពីវីដេអូខ្ញុំគេឲ្យដាក់លេខកូដក៏អ្នកអរគ្នាទទួលបាន 1,000 ខួយដូចគ្នាដែរអញ្ចឹងនៅពេលដែលវាអស់នាទីវាឲ្យយើង scroll to the bottom to the column reward អញ្ចឹងយើងអស់វាចុះមកក្រោមមកនេះវាកំពុងតែ load through ទេនេះយើងទទួលបាន20ខួយមិញវាដាក់ឲ្យយើងទៅ10ខួយទេត្រូវទេវាដាក់ឲ្យយើងទៅ10ខួយទេប៉ុន្តែហេតុអីបានយើងទទួលបាន20ខួយដោយសារថ្ងៃហ្នឹងកម្មវិធីរបស់វាហ្នឹងគឺវាឲ្យយើងបានកាក់គុណនឹង2ថ្ងៃហ្នឹងណាយើងបានកាក់គុណនឹង2អញ្ចឹងខ្ញុំសង្ឃឹមអ្នកអរគ្នាដាក់លេខកូដខ្ញុំទៅហើយអានេះវាដាក់នាទីរួចគ្នាហើយនេះវានាទីវាមិនផ្លេតទេអញ្ចឹងយើង scroll ចុះក្រោមមកយើងនឹងឃើញតិចតិចយើងទទួលបាន20ខួយទៀតឃើញទេ20ខួយទៀតអញ្ចឹងពេលយើងបើកយើងគ្រាន់តែបើកកដោនេះមកក៏យើងបានលុយដែរនេះកដោហ្នឹងគឺយើងបើកបានគ្រប់ពេលហ្មង
គឺយើងបាន10 coin បើសិនជាអ្នកទាំងអស់គ្នាដបងទៅចូលលេងអ្នកទាំងអស់គ្នាអាចបាន200 coin 150 coin 75 coin អីចឹងណាដោយសារយើងជាសមាជិកថ្មីតែខ្ញុំសច្ចេះដាក់លេខកូដខ្ញុំដើម្បីបានលុយបាន coin បានកាក់ទាំងខ្ញុំហើយបានកាក់ទាំងអ្នកទាំងអស់គ្នាអញ្ចឹងនេះយើងទទួលបាន10 coin អញ្ចឹងអឺអ្នកទាំងអស់គ្នាអាចមើលវីដេអូក៏បានដែរប៉ុន្តែដោយសារវីដេអូវារៀងយូរយូរក៏បានមានខ្លីៗដែរអញ្ចឹងខ្ញុំឲ្យអ្នកទាំងអស់គ្នាមើលបន្ទុកខ្ញុំយ៉ាងណឹងខ្ញុំហោបាន320បន្ទុកខ្ញុំតបហោមិញមិញដែរហ្នឹងដោយសារខ្ញុំអត់មានពេលច្រើនទេហើយនៅពេលដែលយើងអានសភៅគឺវាប្រាប់យើងហីយើងអានបាន20 coin នឹងថ្ងៃទីម៉ានហើយនៅម៉ោងម៉ានអញ្ចឹងណាហើយយើងបើកដោបាន10 coin 10 coin ហ្នឹងនៅថ្ងៃទីម៉ានហើយនៅម៉ោងម៉ានវាបែបហ្នឹងគឺវាបញ្ជាក់ប្រាប់យើងហើយខ្ញុំនិយាយទៅតមួយនឹងការ invite friend អ្នកគ្នាចុច invite friend បើសិនជាដោយសារខ្ញុំចូល invite friend គឺមានតែខ្ញុំចូលបើសិនជាខ្ញុំហៅបានណា3នាក់អញ្ចឹងខ្ញុំអាចទទួលបាន coin បន្ថែមហើយនៅពេលដែលអ្នកគ្នាដាក់លេខកូដខ្ញុំហើយក៏អ្នកគ្នាបាន coin ដែរហើយពេលដែលអ្នកគ្នាបានបង្កើតអា link នេះដូចខ្ញុំអាមិន link នេះសុំទោសអឺកម្មវិធីនេះដូចខ្ញុំអ្នកគ្នាកន្លែងនេះអ្នកគ្នាមានលេខកូដរបស់អ្នកទាំងអស់គ្នាពេលដែលអ្នកទាំងអស់គ្នាឲ្យអ្នកផ្សេងយកលេខកូដអ្នកទាំងអស់គ្នាយកលេខកូដរបស់អ្នកទាំងអស់គ្នាទៅឲ្យអ្នកផ្សេងដាក់អ្នកផ្សេងក៏បានបន្ទុកហើយយើងក៏បានបន្ទុកវាមានតែគេខាតទេពេលដែលអ្នកផ្សេងហ្នឹងយកលេខកូដរបស់អ្នកទាំងអស់គ្នាទៅដាក់គេហូបបានប្រមាណវាក៏ឲ្យភាគរយមកឲ្យយើងដែរអញ្ចឹងខ្ញុំប្រាប់ធំមកប៉ុន្តែយើងអត់មានខាតយើងអត់មានខាតបងអីទេអ្វីដែលយើងទទួលបានគឺយើងទទួលបានខ្វែងបន្ថែមវាមិនមែនមានតែ invite friend នៅលើនេះយើងអាច invite friend គេទៅក្នុងអឺលេខទូរស័ព្ទឆាតវាមានច្រើនអ្នកអរគ្នាគឺវាមានច្រើនប៉ុន្តែខ្ញុំសូមបញ្ជាក់ម្ដងហើយម្ដងទៀតថាកម្មវិធីហ្នឹងគឺដកលុយបានមែនខ្ញុំនិយាយទៅទៅមួយនឹងការ check in ហងៃអ្នកអរគ្នាអាច check in បានព្រោះពេលដែលខ្ញុំ check in រួចហើយអញ្ចឹងវាអត់ load ឲ្យអញ្ចឹងប៉ុន្តែពេលអ្នកអរគ្នាចូលមកអ្នកអរគ្នា check in អ្នកអរគ្នាជួយកន្លែងនេះឲ្យមើលពាណិជ្ជកម្មប្រហែលជា30វិនាទីហើយអ្នកអរគ្នាទទួលបាន coin ពីវារៀងរាល់ថ្ងៃអាហ្នឹងហើយទៅតមួយការ free coin និយាយរួមទៅនេះយើងអាចលេង game នៅក្នុងនឹងបានទៀតដើម្បីបាន coin ប៉ុន្តែដោយសារខ្ញុំអត់ជួយចិត្តលេងអញ្ចឹងខ្ញុំភិកច្រើនខ្ញុំអានឬក៏ខ្ញុំចុចមើលព័ត៌មានឬក៏ខ្ញុំចុចយកកាដូអីអញ្ចឹងដើម្បីបាន coin ណាភិកច្រើនខ្ញុំអត់សូវលេង game ទេប៉ុន្តែបើអ្នកអរគ្នាចិត្តជួយចិត្តអ្នកអរគ្នាអាចលេងបានហើយត្រឡប់មកវិញខ្ញុំនិយាយទាក់ទងមួយនឹងការដកលុយនេះអូសុំទោសនេះទាក់ទងមួយនឹង cash out ទាក់ទងមួយនឹងការដកលុយហើយយើងត្រូវដកលុយមកចឹងអរគ្នាជិះ case អស់មកថាយើងដកលុយបែបណាឥឡូវយើងរងចាំពាណិជ្ជកម្មមួយផ្លេតនេះយើងអាចដកលុយបានស្រួលមែនតើ $0.02 ដុល្លារក៏យើងអាចដកបាន $0.10 ដុល្លារ $0.5 ដុល្លារយើងអាចដកបានប៉ុន្តែយើងត្រូវដកមកអ្វីដែលយើងត្រូវដកគឺយើងត្រូវដកតាម PayPal ចឹងអរគ្នាតើបកកាត់ account PayPal មួយមកហើយអ្នកអរគ្នាអាចចូលទៅក្នុងវីដេអូរបស់ខ្ញុំ YouTube ខ្ញុំហើយខ្ញុំបានដាក់ link នៅខាងក្រោមវីដេអូនេះអ្នកអរគ្នាចូលចុចទៅមើល channel របស់ខ្ញុំឬក៏ page របស់ខ្ញុំអឺអ្នកអរគ្នានឹងឃើញហីអ្នកទាំងអស់គ្នានឹងឃើញពីរបៀបបកកាត់ PayPal នៅអាមេរិកហើយធ្វើមិនបានដកលុយបាននេះណាអញ្ចឹងខ្ញុំសង្ឃឹមអ្នកអរគ្នាចុច subscribe លើវីដេអូខ្ញុំមួយហើយ like page ខ្ញុំមួយនិង like វីដេអូខ្ញុំមួយហើយនឹងមួយទៀតគឺ share អញ្ចឹងខ្ញុំនិយាយទៅតងមួយនឹងការដកលុយយើងជួយពីលើ PayPal មកគឺវាអងឲ្យយើងវាយ email PayPal យើងឯងអានេះគឺជា email PayPal របស់ខ្ញុំប៉ុន្តែអ្វីដែលខ្ញុំចង់បង្ហាញគឺបែបនេះចាំពេលអូខេ
គឺបែបនេះគឺខ្ញុំអាយអ្នកនរគ្នាមើលភេផាខ្ញុំហ្មងមើលខំភេផាខ្ញុំនេះអ្នកនរគ្នាខំភេផាខ្ញុំគឺខ្ញុំអត់ទាន់ accept the money ព្រោះដោយសារខ្ញុំតើវេលុយនឹងចូលដែរអ្នកនរគ្នាកុំថាខ្ញុំកុហកថាវាអត់បានវេលុយមកចូលនៅក្នុងភេផាអត់បានអីចឹងណាអ្នកនរគ្នាមើលថា0.02 $ ហើយនឹង $0.02នឹងវាដូចគ្នាហ្អីត្រូវទេអញ្ចឹងខ្ញុំអស់គ្នាមើលថាអា $0.02នឹងមកពីណាគឺ Buzzbreak new ដែលយើងហៅបានមិញហ្នឹងគឺខ្ញុំសិនចូលមកតែខ្ញុំអត់ទាន់ accept ទេអញ្ចឹងគឺខ្ញុំរកវាបានពីហ្នឹងអញ្ចឹងអា $0.02អ្នកអូតោះថាអ្នកផ្សេងមានកម្មវិធីច្រើនគាត់សិនមក PayPal របស់គាត់អញ្ចឹងវាប្រាប់ឲ្យថាអាលុយដែលបាននឹងវាមកពីណាមកពី app មួយណាអញ្ចឹងអានេះគឺយើងមកពី app Buzzbreak new អញ្ចឹងវាប្រាប់ឲ្យអញ្ចឹងអត់មានអីកុហកអីណាអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាជួយចុច subscribe ហើយបន្ទុកនេះក៏ប៉ុតត្រូវបានលុយច្រើនត្រូវបានបន្ទុកច្រើនដោយសារតែខ្ញុំអត់មានពេលក្នុងការលេងមកអ្នកទាំងអស់គ្នាសារលេងអ្នកទាំងអស់គ្នាហៅលុយបានមែនគឺហៅលុយបានពីវាដូចខ្ញុំថាអញ្ចឹងគឺវាមាន free ឲ្យយើងគុណនឹង2អញ្ចឹងណាក្នុងមួយទឹកអញ្ចឹងវាអាចមានម្ដងឬក៏ពីរទឹកវាមានម្ដងគុណនឹង2ប៉ុន្តែវាចំណេញមែនតើវាមានអីខាតបងឯងគឺ yes ស្រួលអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាជួយចុច subscribe video ខ្ញុំមួយlike មួយហើយនឹង like page Chris vlog ញោមមួយហើយ channel ញោមគឺ Living KH page ហ្នឹងគឺញោមផុសតតងជាមួយនឹងកម្មវិធីអញ្ចឹង app ដែលអាចរកលុយបានរបៀបធ្វើ PayPal តតងមួយនឹងប្រវត្តិសាស្ត្រតតងមួយនឹងរឿងកំ plaign ខ្លាំង funny នៅក្នុងសង្គមយើងគឺញោមសង្ឃឹមថាអ្នកទាំងអស់គ្នានឹងជួយ subscribe ហើយ video នេះញោមបញ្ជាក់ម្ដងហើយម្ដងទៀតគឺយើងអាចរកលុយបានមែនគឺខ្ញុំគាត់ថាខ្ញុំចាប់ដើមរកលុយពីអានឹងម្ដងព្រោះហើយព្រោះវាអាចដកលុយបានហើយមួយទៀតបើសិនជាអ្នកទាំងអស់គ្នាជួយ support ជួយគ្រប់គ្រង channel របស់ខ្ញុំហើយនឹង page របស់ខ្ញុំហើយខ្ញុំ post ទាំងក្នុង page របស់ខ្ញុំហើយនៅក្នុង channel របស់ខ្ញុំ page ខ្ញុំឈ្មោះpage របស់ខ្ញុំឈ្មោះChris vlog ហើយខ្ញុំនឹងដាក់ឈ្មោះ page របស់ខ្ញុំនៅក្នុង link ខាងក្រោមវីដេអូនេះហើយនៅជាប់វីដេអូហ្នឹងហើយនឹង channel របស់ខ្ញុំឈ្មោះ living kh គឺនៅ channel YouTube ខ្ញុំហ្នឹងអ្នកនរគ្នាគាត់ទៅ living kh អ្នកនរគ្នាហើយគឺខ្ញុំដាក់cover របស់ខ្ញុំហ្នឹងគឺរូបក្រែមពីដើមអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកនរគ្នានឹងជួយ subscribe វីដេអូខ្ញុំហើយនឹង page របស់ខ្ញុំដើម្បីឲ្យអ្នកនរគ្នាបានដឹងពីកម្មវិធីហើយនឹង app មួយចំនួនទៀតដែលអាចហៅលុយបានហើយនឹងដកលុយមែនហ្នឹងហើយអ្នកនរគ្នាគឺខ្ញុំមានតែប៉ុណ្្នឹងទេអរគុណច្រើន bye bye ហើយលោកគ្រូខ្ញុំនឹងចេញវីដេអូតាក់ទងជាមួយនឹងការហៅលុយតាម app ផ្សេងខ្ញុំមាន app មួយមាន app ច្រើនទៀតដែលថតបង្ហាញអញ្ចឹងអ្នកនរគ្នាជួយ supportchannel ជាមួយនឹង page របស់ខ្ញុំផងអរគុណ bye bye